អ្នកអង្គការជំនាញដឹកនាំក្រុមការងារនៃសមាគមសិល្បករខ្មែរជួបក្នុងពិធីបុណ្យឈាបនកិច្ចសពលោកប្រធិចារកសលវហាគង្គណៃស្រាស្រទុនជួបជុំបានយូរលោកជំទាវអ្នកអង្គការជំនាញប្រធានសមាគមសិល្បករខ្មែរនៅល្ងាចថ្ងៃទី29ខែមិថុនាឆ្នាំ2024បានដឹកនាំក្រុមការងារនៃសមាគមសិល្បករខ្មែរអញ្ជើញចូលរួមក្នុងពិធីបុណ្យឈាបនកិច្ចសពលោកប្រធិចារកសលវហាគង្គណៃមរតកមនុស្សរស់ដែលកំពុងតម្កល់ធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនានៅគេហដ្ឋាននៃភូមិដងឃុំស្វាយតូងខាងជើងស្រុកកំពង់ត្រាចខេត្តកំពតក្នុងបរិយាកាសដ៏ក្រៀមក្រំនេះលោកជំទាវអ្នកញាមៅចំណានបានសម្ដែងនៅមនោសញ្ចេតនាអាឡោះអាឡ័យនិងក្តីសង្វេគជាពលិកជាមួយលោកយាយតាត់ឆេនព្រមទាំងក្រុមគ្រួសារនៃសពរបស់លោកតាប្រតិចារកសលវហាគង្គណៃព្រោះមរណភាពរបស់លោកតាប្រតិចារគឺជាការបាត់បង់នៅស្វាមីឪពុកជីតាជីទីគ្រប់ស្រឡាញ់ប្រកបដោយព្រំវិហារធម៌និងគុណឧបការៈចំពោះកូនចៅគ្រប់ៗគ្នាម្យ៉ាងទៀតមរណភាពលោកប្រតិចារកសលវហាក៏ជាការបាត់បង់ធនធានមនុស្សផ្នែកចាប៉ីដងវែងដ៏កម្រប្រកបដោយសមត្ថភាពទេពកោសលដែលបានលះបង់ពេញមួយជីវិតក្នុងការលើកកម្ពស់វិស័យសិល្បៈវប្បធម៌ជាតិរហូតល្បីសុះសាយពីពេញសកលលោកជាថ្មីម្ដងទៀតលោកជំទាវអ្នកអង្គការប្រធានសមាគមសិល្បករខ្មែរសូមចូលរួមរំលែកមរណទុក្ខដ៏ក្រៀមក្រំបំផុតនេះជាមួយលោកស្រីតាត់ឆេនព្រមទាំងក្រុមគ្រួសារនិងសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធរបស់លោកប្រតិចារកសលវហាគង្គណៃសូមបានទៅសោយសុគតិភពកុំបីឃ្លៀងឃ្លាតឡើយក្នុងឱកាសនោះដែរលោកជំទាវអ្នកអង្គការប្រធានសមាគមសិល្បករខ្មែរក៏បាននាំយកបច្ច័យផ្ទាល់ខ្លួនពីសមាគមសិល្បករខ្មែរសរុបចំនួន4លានរៀលដើម្បីចូលរួមចាប់មគ្គផលជាមួយនឹងក្រុមគ្រួសារលោកយាយតាត់ឆេននិងកូនចៅលោកជំទាវក៏សូមថ្លែងអំណរគុណទៅដល់សប្បុរសជនចិត្តឆ្ងាយដែលបាននឹងកំពុងចូលរួមជាបច្ច័យតាមរយៈសមាគមក្តីនិងតាមរយៈលោកជំទាវក្តីក្នុងការចូលរួមគាំទ្រដល់ក្រុមគ្រួសារលោកប្រតិចារកសលវហាគង្គណៃសមាគមសិល្បករខ្មែរនិងលោកជំទាវផ្ទាល់នៅតែបន្តទទួលបច្ច័យពីសប្បុរសជនទូតិចឬច្រើនក្តីដើម្បីបូកសរុបជួយដល់ក្រុមគ្រួសារលោកប្រតិចាររហូតដល់ថ្ងៃបុណ្យគម្រប់7ថ្ងៃខាងមុខបន្ទាប់មកលោកជំទាវអ្នកញាប្រធានបានចូលរួមអ្នកមសិការចម្រើនព្រះបរិត្តនិងស្ដាប់ព្រះធម៌ទេសនាជាមួយលោកតាលោកយាយពុទ្ធបរិស័ទដែលបានចូលរួមក្នុងពិធីបុណ្យឈាបនកិច្ចសពលោកប្រតិចារកសលវហាគង្គណៃមរតកមនុស្សរស់ផងដែរសូមជម្រាបថាលោកតាប្រតិចារកសលវហាគង្គណៃបានទទួលមរណភាពនៅថ្ងៃសុក្រ700ខែចេសឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី28ខែមិថុនាឆ្នាំ2024វេលាម៉ោង 12:45 នាទីរសៀលក្នុងជន្មាយុ80ឆ្នាំដោយរោគាពីតស្រាស្រទុនជួបជុំបានយូរ